បងប្អូនជួយចុច like subscribe ម្នាក់មួយផងបងប្អូនដើម្បីឆាប់បានប៊ូតុង YouTube។ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលេងវគ្គខ្មោច IShowSpeed វគ្គ2ម្ដងកាលពីលុបមុនខ្ញុំលេងវគ្គ IShowSpeed វគ្គ1ឥឡូវវគ្គ2ម្ដងឥឡូវយើងចាប់ផ្ដើមទៅនេះស្ត្រៀមស្ទីរនេះដែរដើរមកតទៅសួរគេខ្ញុំទៅបោកភ្លើងតោះគេឲ្យយើងទៅបោកភ្លើងបើភ្លើង1 2ទៅទៅបោកភ្លើងមួយទៀតស្លឹងអត់ជួយទេអាបោកភ្លើងតើយកគ្រឿងក្រៅយកទៅកាត់សក់យកគ្រឿងក្រៅទៅកាត់សក់ឲ្យភ្ញៀវយកគ្រឿងក្រៅអស់ហ្នឹងដាក់នៅលើទូដាក់តោះទៅចាប់ដើមទៅតោះអូនេះ IShowSpeed មកកាត់សក់នេះជួយយក IShowSpeed អាស្មានតែខ្មោច IShowSpeed IShowSpeed ឯងលយម៉ែកាត់សក់ឲ្យទូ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  អ្នកកាត់សក់ អេអា IShowSpeed ដល់ខ្ញុំកៅតងើអាឲ្យលុយ25ដុល្លារអញខឹងខឹងម៉ែខឹងអាញៀវអីកាត់សក់មកតងើឲ្យអញអាកាត់សក់បានយីហើយមើលថ្ងៃក្រោយកុំឲ្យជួបមកទៀតហ៎ Ew, man. យេបានលុយចាយហើយ ក៏យកលេវត្តថងតែว่าមានអាប់សិន ព័ត៌មានគេស្ដាប់មិនណា អ៊ីករូបាក់ អូនេះស្ដាប់ព័ត៌មានអូខ្ញុំសុំទៅក្រោកមកផ្លែត ទៅយកទៅញ៉ាំខ្ញុំថា iPhone Speed Man 4ខ្ញុំថា iPhone Speed Man 4 មកពី iPhone Speed មកមែន នេះ អូមិញហ្នឹងខ្ញុំអាឡៃទៅញ៉ាំទឹកអាមិញហ្នឹងខ្ញុំមើលអត់ទាន់តោះแล้วក៏ធ្វើមកចាហាឥឡូវនិយាយថាម៉េចហ្នឹងនិយាយថាម៉េចអត់យល់អត់យល់នេះ What is that? អូសុទ្ធតែកលាតលោកព្រះហើយភ្លេចមើលផ្ទះ មកយកដែរ មួយពីរ អូខនឹងដល់កាត់ដែរហ្វ បីបួន ខណៈទៅតា តោះអេភ្ញៀវមកធ្វើអីហ្នឹងភ្ញៀវមកកាត់សក់មែន អ្នកកាត់ ភ្ញៀវ សក់ឲ្យ អូយយយយយយយ កាត់សក់ឲ្យណែចាំកាត់សក់កាត់សក់កូនទៅទេហៅមកធ្វើ អូយអូយ វិញអ្នកធ្វើវិញអ្នកធ្វើ អូយអយអយអយ ក៏វិញអ្នកធ្វើ ធ្វើស៊ូពេក វិញអ្នកធ្វើ កូន វត្តបណ្ណាគេកន្លែងកន្លែងកន្លែងអ្នកធ្វើអ្នកធ្វើ កុំបែក អ្នកធ្វើ កុំបែកគ្នា អ្នកធ្វើ កុំបែកគ្នា យល់ ហើយ អកូនគាត់ទៅកាត់សក់ឲ្យគេសោះវត្តវាយអត់យល់។